ជំនួសទៀតខ្ញុំកណាឆ្ងល់អំពីសេសៈសក់របស់ព្រះសម្មាសម្ពុទ្ធហេតុអីបានជាព្រះអង្គឃើញតាមគំនូបានជាព្រះអង្គអត់កោហើយបួងហើយមានអត្តន័យឬសេចក្តីយ៉ាងណាសូមលោកចាស់គ្រូសូមថ្វាយគុំហើយសំណួរមួយទៀតដែលកណាសាក់សួរថាតើហេតុអីបានជាប្រកេសៈនេះសក់របស់ព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គមិនកោហើយស្រាប់តែបួងដោយសក់ស្រីទៅវិញធាតុពិតគឺព្រះអង្គកាត់នឹងនៅប្រវែង2ថ្នប់ទាំងប្រកេសារបស់ព្រះអង្គណាមិនជាងគំនូដែលគូបួងចឹងខុសហើយមិនត្រូវទេនៅពេលដែលព្រះអង្គបួងនោះព្រះអង្គកាត់ប្រវែង2ថ្នប់នោះសល់2ថ្នប់ហើយ2ថ្នប់នោះវិលជាតកណវត្តទៀតវិលជាតកណវត្តរៀបនៅសិស័កនឹងមើលទៅដូចតែកោដែរមិនវែងទេបើយើងទុកពីថ្នប់យើងបាស់កញ្ញាអញ្ចេះតែប្រកេសារបស់ព្រះអង្គនោះសក់របស់ព្រះអង្គនៅពេលដែលកាត់ទុកតែពីថ្នប់ប្រវែងអញ្ចឹងហើយវាវិលរៀបជាមួយនឹងសិស័ករបស់ព្រះអង្គនឹងណាប៉ុន្តែដល់អ្នកគូចង់ឲ្យព្រះអង្គស្រស់ពេកទៅក៏ដាក់សក់នឹងដូចនារីមើលទៅស្រីទៅស្រីទៅវិញទៅនឹងទៅជាបួងទៅជាអីទៅវិញទៅណាតាមពិតអត់មានសក់បួងទេណាព្រះអង្គអត់មានសក់បួងទេណានេះសួរសំណួរចុងក្រោយនេះខ្ញុំកណាឈ្មោះឃឹមសុខំសួរអំពីកឋិនការក្រាលគ្រងកឋិនមិនចេះចាំបលិពោត2អានិសង្ស5អនត្តតាការៈអត្តតាការៈ24ជាដើមតើអានិសង្ស សម្រាប់បាសកបាសិកាម្ចាស់ទៀនវិខអនុមោទនាបានអានិសង្ស នោះយ៉ាងណារឿងនេះត្រូវចែកឲ្យដាច់ពីគ្នាអានិសង្ស របស់ញាតិញោមឲ្យតែមានមូលមានវត្ថុមានទិសដៅច្បាស់លាស់អានិសង្ស នឹងឡើងហើយទៅជាកថាណានិសង្ស របស់ញាតិញោមហើយមូលរបស់ព្រះសង្ឃសម្រាប់ញាតិញោមនោះគឺក្នុងខណៈដែលញាតិញោមវេប្រគេនអាហ្នឹងព្រះសង្ឃដើរតួជាមូលក្នុងការញ៉ាំងនៅកថាណជ័យវររបស់ញាតិញោមនោះឲ្យសម្រេចបានជាអានិសង្ឃរឿងលោកក្រាលមិនក្រាលជារឿងរបស់លោកបនយើងមិនមែនថាដល់តែលោកក្រាលបានបនលោកមិនក្រាលយើងអត់បានបនកុំយល់អញ្ចឹងណាកុំយល់អញ្ចឹងដូចញាតិញោមប្រគេនជាខាន់ប្រសងអញ្ចឹងមិនមែនថាដល់តែលោកឆាន់បានបនបើលោកមិនឆាន់អត់បានបនកុំយល់អញ្ចឹងឧទាហរណ៍អញ្ចេះញាតិញោមប្រគេនលុយអោះសំទោសប្រគេនចង្ហាន់មកអាត្មាអត់តន់បានឆាន់ស្លាប់អាត្មាប្រកាច់ងាប់ទៅឧទាហរណ៍បនញាតិញោមមិនងាប់តាមអាត្មាទេយល់ទេហ្នឹងអាបននឹងបានរួចហើយមិនថាដល់តែអាត្មាបានឆាន់ទេពេលដែលអាត្មាឆាន់អាត្មាមិនមែនឆាន់របស់ញាតិញោមទេអាឆាន់របស់អាត្មាការញាតិញោមមិនតន់ប្រគេនជារបស់ញាតិញោមដល់តែញាតិញោមប្រគេនពាក្យថាប្រគេនប្រែថាឲ្យនឹងដាក់ឲ្យបោះឲ្យអាត្មាហើយជាបោះញាតិញោមទេឬក៏បោះអាត្មាណែបើឆាន់បោះអាត្មាមានរឿងអីខុសហើយបើបោះញាតិញោមមានន័យថាញាតិញោមអត់បានឲ្យទេតែឲ្យជារបស់អាត្មាហើយដូចញាតិញោមកាលគេតដឹងកូនកមុំមិនតាន់ឲ្យនៅជាបោះញាតិញោមដល់ពេលថាឲ្យកូនកមុំទៅគេហើយបោះគេហើយមែនទេយល់ទេយល់នឹងណាអញ្ចឹងគេយកទៅធ្វើអីធ្វើទៅស្រាច់គេតាយល់ទេយល់នឹងណាយើងបានបំពេញតួនាទីតាមពាក្យសន្យាហើយ
ឬក៏ដូចញាតិញោមលក់អីឲ្យគេអញ្ចឹងនឹងគេទិញរបស់ពីយើងគេឲ្យលុយយើងហើយគេយកទៅចង់ធ្វើអីធ្វើទៅជារឿងរបស់គេចង់គេយកនំនោះទៅចន់ចោលក៏ចន់ទៅចង់យកនំនោះទៅបោះឲ្យត្រីស៊ីបោះទៅប៉ុន្តែយើងមានបានខាតលុយយើងដែលយើងលក់អីអត់ទេយ៉ាងណាបុណ្យក៏ដូចគ្នាដែរចំណែកភិក្ខុអ្នកមិនចេះចាំក្នុងវិន័យបានបង្កប់ថាត្រូវរកភិក្ខុអ្នកឆ្លៀសមកជួយយល់ទេនឹងលោកមិនចេះក៏ហីចុះឲ្យទៅលោកចាំវសាលោកមិនចេះមេតិការមួយក៏បានដែរប៉ុន្តែនៅក្នុងការធ្វើនឹងត្រូវរកភិក្ខុណាដែលឆ្លៀសមកជួយលោកក៏អាចញ៉ាំងកថានានិសង្ឃនឹងឲ្យកើតឡើងក្រាក្រង5ពុទ្ធវិនៃបានយល់យល់ទេនឹងឯងបើយល់ចប់ហើយចឹងណាសូមអនុមោទនាលោកនេះមានសំណួរខ្ញុំកណ្ណាសូមមកស្ការចំពោះលោកម្ចាស់គ្រូយទាសការៈខ្ញុំកណ្ណាឈ្មោះមុកមុនអាយុ31ឆ្នាំមុខរបរជាគ្រូបង្រៀនសូមក្រាបទូលសួរលោកម្ចាស់គ្រូអំពីពាក្យថា1ពុទ្ធបរិស័ទមានន័យថាដូចម្ដេចសួរញាតិញោមសេចក្ដីណែនេះញាតិញោមជាពុទ្ធសាសនិកជនណែអញ្ចឹងហ៎ហើយជាពុទ្ធមេមិកជនណែណែហើយជាពុទ្ធបរិស័ទទេហើយខ្លួនឯងនឹងដើរតួ3រឿងអញ្ចឹងហ្នឹងឥឡូវចាំសួរញាតិញោមឆ្លើយមើលឆ្លើយថាម៉េចពុទ្ធបរិស័ទមានន័យថាម៉េចពុទ្ធបរិស័ទហ៎ពុទ្ធបរិស័ទប្រែថាដល់ត្រៃសន្តិគមអញ្ចឹងនឹងមើលថាទៅថាជាថាទៅថាទៅមានអីថាទៅសាថាមើលត្រូវអត់នឹងពុទ្ធបរិស័ទណាពុទ្ធបរិស័ទនឹងបើនិយាយរួមទៅគឺថាអ្នកនៅជុំវិញពុទ្ធនិយាយរួមណាណាពុទ្ធបរិស័ទណាណាប្រែថាជាបរិវារឬថាជាអ្នកនៅជុំវិញព្រះពុទ្ធនឹងគេហៅថាពុទ្ធបរិស័ទប្រើជំនួសថាពុទ្ធបរិវារយល់ទេប្រើជំនួសពាក្យថាពុទ្ធបរិវារតើជនទាំងអស់ខាងលើក៏បីប្រព្រឹត្តខ្លួនយ៉ាងដូចម្ដេចទើបឈ្មោះថាជាអ្នកគោរពប្រតិបត្តិតាមពុទ្ធសាសនាអញ្ចឹងសំណួរចំក្រោយថាតើជនទាំងអស់ហ្នឹងត្រូវធ្វើដូចម្ដេចទើបសមឈ្មោះថាជាអ្នកគោរពពុទ្ធសាសនាលើនេះអាត្មាបើកបីដកអានឲ្យស្ដាប់ពាក្យព្រះអង្គឆ្លើយឲ្យព្រះអង្គឆ្លើយជំនួសណាក្នុងបត្រៃបីដកលេខ16ទំព័រទី289ខទី129ណានឹងពេលព្រះអង្គជិតបរិនិព្វានណានៅនីសាលព្រឹកទាំងគូនៅនគរជិតនគរកុសិនារាណាកន្លែងគេកសាងជាស្ដូបនៅកន្លែងហ្នឹងសប្ដាហ៍ថ្ងៃសម័យនោះឯងសម័យនោះឯងគឺសម័យដែលព្រះអង្គជិតបរិនិព្វានហ្នឹងឯងណាសម័យនោះឯងសាលព្រឹកទាំងគូក៏មានការរីកស្គុះស្គាយទាំងអស់មានន័យថាជិញផ្កាតាំងពីគល់រហូតដល់ចុងនេះបូជាព្រះសម្មាសម្ពុទ្ធណាកាលនោះសាលព្រឹកនោះគឺដើមអីដើមអីហ្នឹងគឺដើមរៀងភ្នំ
ដោយអកាលបុប្ផាពាក្យថាអកាលបុប្ផាហ្នឹងគឺផ្កាមិនជួកាលតាមធម្មតាវាអត់ផ្កាទេប៉ុន្តែដល់តែមានហេតុអស្ចារ្យព្រះអង្គទុកទុំក្រោមហ្នឹងស្រាប់តែចេញផ្កាដូចជាព្រះអង្គតែម្ដងអាហ្នឹងគេហៅថាអកាលបុប្ផាហ្នឹងសាលព្រឹកទាំងគូនោះក៏រួយរាយបាចសាចនៅផ្កាលើសរីរៈរបស់ព្រះតថាគតស្អីគេសរីរៈនឹងរាងកាយជិះព្រះតថាគតនឹងណាគឺពពុទ្ធនឹងឯងទាំងពិនពពុទ្ធព្រះអង្គពនាមច្រើនដើម្បីបូជាព្រះតថាគតសូមបីមន្តីរវៈបោះអានមន្តីរបស់នោះគឺការមន្តីរវៈជាទឹកក៏ធ្លាក់ចុះមកអំពីអាកាសផ្កាទាំងនោះក៏រោយរាយបាចសាចលើសរីរៈព្រះតថាគតដើម្បីបូជាព្រះតថាគតទាំងលំអិតក្លឹមច័ន្ទជាទឹកក៏ធ្លាក់ចុះមកអំពីអាកាសលំអិតទាំងនោះក៏រោយរាយបាចសាចលើសរីរៈព្រះតថាគតដើម្បីបូជាព្រះតថាគតទាំងដោតន្ត្រីជាទឹកក៏លន់ឮឯអាកាសដើម្បីបូជាព្រះតថាគតទាំងសំឡេងជាទឹកក៏លន់ឮឯអាកាសដើម្បីបូជាព្រះតថាគតទើបព្រះមានព្រះភិយត្រង់ត្រាស់និងព្រះអានន្ទមានអាយុថាមនាលអានន្ទមនាលនឹងគឺថាពាក្យអ្នកធំនិយាយទៅកាន់អ្នកតូចមនាលហៃណែបាហ្នឹងពាក្យច្រើនមនាលអានន្ទសាលព្រឹកទាំងគូមានការរីស្គូស្គីទាំងអស់តាំងអំពីគុណដរាបដល់ចុងដោយអាការលបផារយរាយបាចសាចលើសរីរៈតថាគតដើម្បីបូជាតថាគតទាំងការមន្តេរវៈជាទឹកធ្លាក់ចុះអំពីអាកាសផ្កាទាំងនោះរយរាយបាចសាចលើសរីរៈតថាគតដើម្បីបូជាតថាគតទាំងលំអិតក្លឹមច័ន្ទជាទឹកធ្លាក់ចុះអំពីអាកាសលំអិតទាំងនោះរយរាយបាចសាចលើសរីរៈតថាគតដើម្បីបូជាតថាគតទាំងដោតន្ត្រីជាទឹកក៏លន់ឮឯអាកាសដើម្បីបូជាតថាគតទាំងចម្រៀងជាទឹកក៏លន់ឮឯអាកាសដើម្បីបូជាតថាគតមនាលអនន្តព្រះតថាគតមិនបានឈ្មោះថាបរិស័ទធ្វើសក្ការៈក្តីគោរពក្តីរាប់អានក្តីបូជាក្តីនឹងកោតក្រែងក្តីដោយហេតុមានប្រមាណប៉ុណ្ណេះឡើយមនាលអនន្តបុគ្គលណាមួយទោះបើភិក្ខុក្តីភិក្ខុណីក្តីឧបាសកក្តីឧបាសិកាក្តីជាអ្នកប្រតិបត្តិនៅធម៌សង្គួរដល់ធម៌ប្រតិបត្តិដោយសេចក្តីកោតក្រែងប្រតិបត្តិតាមធម៌បុគ្គលនោះឈ្មោះថាធ្វើសក្ការៈគោរពរាប់អានបូជាតថាគតដោយគ្រឿងបូជាដ៏ឧត្តមមនាលអនន្តព្រោះហេតុនោះបរិស័ទក្នុងសាសនានេះក៏បីសិក្សាថាយើងទាំងឡាយនឹងប្រតិបត្តិនៅធម៌សំគួរដល់ធម៌ប្រតិបត្តិដោយសេចក្តីកោតក្រែងប្រព្រឹត្តតាមធម៌មនាលអនន្តអ្នកទាំងឡាយក៏បីសិក្សាយ៉ាងនេះឯងនឹងព្រះអង្គផ្ដាំមកជាចម្លើយសម្រាប់សំណួរបាញ់មិញនឹងធ្វើយ៉ាងម៉េចព្រះអង្គថាត្រូវសិក្សាហើយក៏គោរពជាបើគោរពដោយមិនសិក្សាកើតណានឹងកើតណា
នឹងយកវត្ថុឲ្យគោរពប្រតិបត្តិសិលសមាធិបញ្ញាយើងទៅគោរពឆ្កែទៅមិនខុសរឿងនឹងអញ្ចឹងគឺត្រូវតែសិក្សាណាទី1គឺថាសិក្សាដោយសេចក្តីគោរពហើយប្រតិបត្តិដោយសេចក្តីគោរពនឹងអញ្ចឹងទាំងពីរហ្នឹងគោរពហៅថាសិក្ខាគិរវៈសិក្ខាគិរវៈហ្នឹងគឺគោរពក្នុងការសិក្សាមិនប្រងើយកន្តើយក្នុងអាវាតរបស់ព្រះអង្គទាំងកូនល្អដែលគោរពឪពុកម្ដាយគឺគេសំដៅទៅលើកូនណាដែលចេះស្ដាប់ដំបូន្មានរបស់ឪពុកម្ដាយមែនឬមិនមែនកូនណាដែលមិនចេះស្ដាប់ដំបូន្មានរបស់ឪពុកម្ដាយមិនគោរពតាមដំបូន្មានរបស់ឪពុកម្ដាយតើគួរគេចាត់ទុកថាកូនល្អបានទេបរិស័ទល្អពុទ្ធសាសនិកជនល្អពុទ្ធមេមិកជនល្អគឺបុគ្គលណាដែលជួចិត្តនៅអាវាតរបស់ព្រះអង្គគោរពអាវាតរបស់ព្រះអង្គនៅនឹងទៅឈ្មោះថាជាបរិស័ទល្អបើតាំងពីកើតមកចូលទៅវត្តដែលស្ដាប់ធម៌ម្ដងផងហើយល្អមិនទៅណោះល្អទេអត់ដឹងប្រពន្ធថាមិនផងយូរយូរមកវត្តឈ្លោះគ្នាតែជាមួយលោកទេផងនឹងយូរយូរយកគោមកឲ្យតែអាចដាក់វត្តនោះនឹងជ្រូកមន្តាគោកបីអីអីហ្នឹងនឹងអញ្ចឹងនៅក្នុងពាក្យដែលសិក្សាដោយគោរពប្រតិបត្តិដោយគោរពនោះព្រះអង្គចែកតទៅទៀតថាត្រូវធ្វើម៉េចណាធ្វើម៉េចធ្វើម៉េចហ្នឹងដល់តែយើងសិក្សាធម៌ព្រះអង្គឲ្យច្រើនថាតើត្រូវធ្វើម៉េចធ្វើម៉េចឆ្លើយបន្តិចអត់បានទេដោយគ្នានឹងយើងបង្រៀនមនុស្សម្នាក់ឲ្យចេះរត់ទទួលទៀនឲ្យចេះធ្វើចំនួនมันអាចប្រាប់បន្តិចបានទេវាតតែប្រាប់ច្រើនទីមួយធ្វើម៉េចឲ្យមនុស្សនឹងចេះដឹងច្រើនសិនណាចេះបូកលេខចេះគុណលេខអីច្រើនសិនបានឲ្យទៅធ្វើការពីរៀនយកជំនាញយ៉ាងណាមិញពុទ្ធបរិស័ទនៅក្នុងព្រះសាសនានេះក៏ដូចគ្នាដែរធัวមានទាំងរយៈទាំងជ្រើណាដូច្នេះក្នុងការដែលយកព្រះត្រៃបិដកមកតម្កល់ក្នុងទីនេះគឺម្ចាស់ដើមទៀនគាត់ផ្ដាំហើយផ្ដាំទៀតគាត់មិនរើសថាវត្តណាមានវត្តណាក្រទេគឺគាត់សុំឲ្យទៅវត្តណាដែលគេចង់រៀនតែប៉ុណ្្នឹងទេណាអត់រើសវត្តចិនវត្តខ្មែរវត្តនឹកខ្មៅវត្តនឹកសណាលោកថត់លើកស្គមអីមិនអត់មានរើសទេគ្រាន់តែគាត់នឹងសប្បាយចិត្តបើដឹងថាទីវត្តណាដែលយកព្រះត្រៃបិដកទៅហើយនាំគ្នាសិក្សារៀនសូត្រនឹងហើយក្រណែអាត្មាដាក់ថាមកដាក់ថ្ងៃទៅហើយមកហ្នឹងគាត់ជ្រះថ្លាមុនឥឡូវមកពីចប់ទៀតណាមិនតឹងដាក់ឯណាមិនតឹងដាក់ហ្នឹងម្ចាស់ទៀនដដែលហ្នឹងទឹមផ្សាលុយមកសើមសើមហ្នឹងពីចប់ទៀតណាមកពីចប់ទៀតណាអានេះអាចប់មុនក្រណែដឹងថាហើយមកកន្លែងនេះគាត់បន្ថែមពីចប់មកទៀតអញ្ចឹងការដែលអ្នកធ្វើបន់មកនេះក៏អត់មានទៀមទីអីយើងតបស្នងទៅគាត់វិញទេគ្រាន់ថាយើងជួយបំពេញកុសលរបស់គាត់នឹងគឺត្រង់ដែលថាបំណងគាត់បានសម្រេចត្រង់ចំណុចអីគឺត្រង់ចំណុចដែលថាយើងយកមកហើយយើងបានរៀនណាបានបើកមើលប្រសងអីហ្នឹងបានសិក្សារៀនសូត្រចេះដឹងអញ្ចឹងទៅអាហ្នឹងគាត់សប្បាយចិត្តហើយគ្រប់អ្នកម្ចាស់បីដកទាំងអស់មិនមែនតែគាត់នឹងទេគេផ្ដាំតែអញ្ចឹងអ្នកនៅអូស្ត្រាលីក្តីនៅអាមេរិកក្តីនៅកាណាដាក្តីបានគាត់ថាក្រោយពីហែមកហើយញាតិញោមធ្វើម៉េចកាលណាធ្វើម៉េចអានឹងសំគួរថា
ជាដំណើររបស់ព្រះសម្មាសម្ពុទ្ធមកដល់ណាទាំងក្នុងបត្រៃវេដកហ្នឹងគឺថាជាអវាទរបស់ព្រះសម្មាសម្ពុទ្ធដោយព្រះអនន្តសួរបងក្នុងកាពីហ្នឹងដូចគ្នាមិនមានច្រើនកន្លែងបងថាអំណះអត់ពីតថាព្រះអង្គទៅតាភិក្ខុហ្នឹងក៏បីយ៉ាងម៉េចទៅបើអត់មានគ្រូធំទៀតអញ្ចឹងនោះការដែលព្រះអង្គនៅពុទ្ធបរិស័ទទាំងឡាយហ្នឹងតែងតែមកខ្ញុំព្រះអង្គតែងតែជួបចុះបើព្រះអង្គបរិណិព្វានទៅហើយបានណាជាគ្រូទៀតបានព្រះអង្គថាមនីលណ្ណអំណះអត់ពីតថាគាត់ទៅធួនឹងវិន័យនឹងឯងជាគ្រូរបស់អ្នកទាំងឡាយណាជាធួនឹងវិន័យបាត់ហើយនៅញាតិញោមនឹងអាឃើញញាតិញោមសិក្សាសូត្រធួនឹងលើកដៃខ្ពស់ខ្ពស់ណាចាត់ចិត្តណាណាសូមបានស្ដាប់ធួជាធួនៅអល់ថ្ងៃនេះបានអាននៅមើលញាតិញោមណាអានបីដកចប់មកភាកខ្លះលើកដៃមើលមួយអេអត់និយាយរឿងចាំទេនិយាយមកចប់បានតាមមកភាកណាចប់មកភាកមានអ្នកបានចប់មកភាកនៅអើនេះបានជាង10ភាគឯនោះនោះចប់ទាំងអស់ហ៎ចំចប់ទាំងអស់ហ្នឹងហើយមើលអ្នកណាបានមកភាគទៀតមើលមកភាគមកចប់មកលើកឲ្យខ្ពស់ហ្នឹងហ្នឹងនោះបានមួយទៀតហ្នឹងថ្ងៃក្រោយសង្ឃឹមថាសួរទៅបានអ្នកអានបានច្រើនគ្នាពាក្យហ្នឹងសិតតែពាក្យព្រះអង្គជាមួយនឹងព្រះរហន្តហ្នឹងមិនមែនពាក្យជេរគ្នាច្រាស់ឆ្អេះគ្នាទេក្នុងនេះពាក្យមើលកាលណាជ្រះថ្លាកាលនឹងឥឡូវថ្មអានតទៅទៀតជាមើលដំណើររឿងរ៉ាវមុនព្រះអង្គបរិណិព្វានមានរឿងអស្ចារ្យអីខ្លះព្រោះថ្មតេតមត់តេចឹងទៅថាថ្មនឹងប្រូរម្នាក់ឯងហ្នឹងគឺថាតើធួរនឹងយកមកពីណាក្នុងបីដកហ្នឹងណាអ្នកខ្លះបង្អើលគ្នាទៅរៀនបីដកទៅវិយ័តឈួតហេគេរៀនបីដកគេរៀនមិនអោយឈួតតើមនុស្សដែលមិនព្រមអានបីដកមិនព្រមរៀនហ្នឹងឯងបានឈួតតោះគ្នាកាប់គ្នាបែកក្បាលនោះយល់ទេយល់ល្បីគ្រាប់ហ្នឹងហ៎នឹងចឹងឥឡូវមើលអាត្មាអានតទៅទៀតមើលមានរឿងអស្ចារ្យអីខ្លះណាមនីលអនន្តអូសំទោសព្រះអនន្តក្រាបទូលបង្គំទូលថាបបិទ្ធព្រះអង្គដល់ចម្រើនកាលពីដើមពួកភិក្ខុនៅចាំវស្សាក្នុងទិសទាំងឡាយរួចហើយតែងមកដើម្បីគាល់ព្រះតថាគតយើងខ្ញុំព្រះអង្គតែងបានជួបនឹងពួកភិក្ខុអ្នកចម្រើនដោយចិត្តធ្លាប់បានចូលទៅអង្គុយជិតបបិទ្ធព្រះអង្គដល់ចម្រើនលុះអំណះឥតនឹងមានព្រះតថាគតទៅតើយើងខ្ញុំព្រះអង្គយើងខ្ញុំព្រះអង្គនឹងលែងបានជួបលែងបានចូលទៅអង្គុយចិត្តភិក្ខុអ្នកចម្រើនដោយចិត្តទៀតហើយព្រះអង្គទ្រង់ត្រាស់ធម្មនាលអនន្តសង្វេជនិយដ្ឋានដែលគួរកើតសង្វេដែលគួរកើតដែលគួរឃើញរបស់កុលបុត្រអ្នកមានសទ្ធា4កន្លែងសង្វេជនិយដ្ឋាន4កន្លែងតើដូចម្ដេចមនាលអនន្តសង្វេជនិយដ្ឋានដែលគួរឃើញរបស់កុលបុត្រអ្នកមានសទ្ធាដោយរលឹកឃើញថាព្រះតថាគតប្រសូតក្នុងទីនេះដូច្នេះមួយមនាលអនន្តសង្វេជនិយដ្ឋានដែលគួរឃើញរបស់កុលបុត្រអ្នកមានសទ្ធា
ដោយរលឹកឃើញថាព្រះតថាគតត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណក្នុងទីនេះដូច្នេះមួយមនាលនន្តសង្វេជនីយដ្ឋានដែលគួរឃើញរបស់កុលបុត្រអ្នកមានសទ្ធាដោយរលឹកឃើញថាព្រះតថាគតបានសម្ដែងនៅអនុត្តរធម្មចក្រក្នុងទីនេះដូច្នេះមួយមនាលនន្តសង្វេជនីយដ្ឋានដែលគួរឃើញរបស់កុលបុត្រអ្នកមានសទ្ធាដោយរលឹកឃើញថាព្រះតថាគតបរិនិព្វានដោយអនុបាទិសេសនិព្វានធាតុក្នុងទីនេះដូច្នេះមួយមនាលនន្តនេះឯងសង្វេជនីយដ្ឋានដែលគួរឃើញ4កន្លែងរបស់កុលបុត្រអ្នកមានសទ្ធាមនាលនន្តពួកភិក្ខុក្តីភិក្ខុណីឧបាសកឧបាសិកាអ្នកមានសទ្ធានឹងមកដោយរលឹកឃើញថាព្រះតថាគតប្រសូតក្នុងទីនេះដូច្នេះក្តីព្រះតថាគតត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណក្នុងទីនេះដូច្នេះក្តីព្រះតថាគតសម្ដែងនៅអនុត្តរធម្មចក្រក្នុងទីនេះដូច្នេះក្តីព្រះតថាគតបរិនិព្វានដោយអនុបាទិសេសនិព្វានធាតុក្នុងទីនេះដូច្នេះក្តីមនាលអនន្តពួកជនណាមួយនឹងបានដើរមកកាន់ទីចរិតនៃចែកដីក៏មានចិត្តជ្រះថ្លាបើប្រសិនជាធ្វើមរណកាលទៅពួកជនទាំងអស់នោះលុះមានរាងកាយបែកធ្លាយទៅខាងមុខបន្ទាប់អំពីសេចក្តីស្លាប់នឹងចូលទៅកាន់លោកគឺមនុស្សសុគតិនិងឋានសួគ៌នេះព្រះអង្គចង់ផ្ដែផ្ដាំថាពេលដែលព្រះអនន្តលោកត្អូញថាកាលដែលព្រះអង្គគង់នៅភិក្ខុទាំងឡាយអ្នកចម្រើនដោយចិត្តតែងតែមកជុំបើព្រះអង្គបរិនិព្វានទៅបាននរណាមកទៀតព្រះអង្គថាគេនឹងមកកន្លែងតថាគតប្រសូតត្រាស់ដឹងធម្មចក្រព្រះអង្គនិព្វានប៉ុន្តែយើងងាយយើងនៅឆ្ងាយអញ្ចឹងណោះបាក់ទៅឯងបបាក់ទៅឯងហ្នឹងហើយចង់ទៅឯងអត់លុយទៅកើតឯងហ្នឹងណាណាស់ចឹងប៉ុន្តែយើងមិនអស់សង្ឃឹមទេមិនអស់សង្ឃឹមតែឥឡូវពិបាកធ្វើប៉ាសពតអីអីទៅណាចាំទៅទេវតាហ្មងទៅសំណុកទៅណាហ្នឹងណាមូលតែខ្ចៅកៃប្រុចណាឥឡូវនេះពិបាកប៉ាសពតពិបាកលុយកាក់អូពិបាកប៉ុន្តែវាតោះប៉ុន្តែទេណាថាធូរទាំងឡាយមានចិត្តជាប្រធានញាតិញោមអ្នកដែលមិនមានធនធានមែនទេអាត្មាមិនថាទេអ្នកដោយច្រើនអ្នកមានច្រើននេះស្រុកខ្មែរមកពេញមកភ្នំពេញអ្នកមានច្រើននេះច្រើនណាសូម្បីតែអ្នកនៅតាមខេត្តហ្នឹងគេដែលចំណាយលុយអស់ជាង1000ដុល្លារក្នុងការទៅរកកូនកំមុំហ្នឹងមានមានតដឹងកូនគេហ៎ហ្នឹងណាហ្នឹងអាខ្លះកូន5អីតដឹងកូន1កាកូន1ត្រៀម3000 4000អីហ្នឹងតិចហ្នឹងមានអ្នកមានជីវភាពហ្នឹងកុំនិយាយយើងអ្នកជនបទណាហ្នឹងប៉ុន្តែគេនៅតែធ្វើបានប៉ុន្តែស្រុកព្រះម្ដងយ៉ាងច្រើនចំណាយថា2000ចុះតែសធាទុនខ្ចីទៅមិនរួចទេមែនទេមែនទេមែនណាវានៅលើសធាណាតែសធាខ្លាំងគឺពិតជាទៅដល់តែបានប៉ុន្តែបើអ្នកមានលុយក្រោមពីនឹងអីអាត្មាមិនថាទេ
វាចឹងមែនព្រោះអាត្មាក៏ជាកូនអ្នកស្រែអាត្មាដឹងពីក្មេងមិនងាយមានលុយ500នៅក្នុងកប៉ាល់ណាមែនទេមែនណាមែនទេមែនណាហ្នឹងអាទៅនិយាយអញ្ចឹងប្រាប់គេអ្នកមានគេមិនជឿយើងទេហើយហើយថាអញ្ចឹងថាអាត្មាណាគ្នាមិនចង់មានទេតែចង់ដែរតើក៏រស់វាមិនបានណាស្រូវមុំទុំម្ដងមួយឆ្នាំនងយូរហ្នឹងណាតម្រុំទៅខោអាវហ្នឹងបានទិញថ្មីទេអាចារ្យចាស់អស់រហ័សពីក្មេងនិយាយរួមអាត្មាមិនងាយបានមកកាភ្លេថ្មីសោះបានខោខ្មាស់ខ្វះអាវបានអាវខ្វះខោអត់តន់សាប៊ូអាវជាជូរនោះអត់តន់មានអាវជាជូរហ្នឹងកាលហ្នឹងណាស្លៀកខោស្លៀកអាវស្លៀកតដែលបងនៅឲ្យកត្រូលកត្រូលដើរទៅអាគូខោត្រាក់តាខ្មាស់ស្រីស្រីយ៉ាងងាប់ហើយណាស់ណាបើក្នុងឋានៈអញ្ចឹងអាត្មាមិនថាទេបើអ្នកដែលគេមានលុយច្រើនជាងនឹងហ្នឹងมันខ្វះទេมันខ្វះទេក្នុងប្រទេសខ្មែរយើងនោះក្រតែអ្នកក្រទេប៉ុន្តែមានក៏ច្រើនដែរមែនទេប៉ុន្តែវាក្រតែម្យ៉ាងទៀតគឺក្រសត្វសទ្ធាណាព្រះអង្គប្រដំអញ្ចឹងថាគេនឹងទៅឃើញកន្លែងព្រះអង្គប្រសូតកន្លែងព្រះអង្គត្រាស់ដឹងកន្លែងសម្ដែងធម្មចក្រកន្លែងបរិណិព្វានហើយផលតាំងនោះមែនវាមិនជាស្អីទេបន់ទីណាក៏កើតដែរប៉ុន្តែគ្រាន់ថាបានទៅឃើញទៅក៏ម្យ៉ាងអូអញ្ចឹងជំរាបតំណឹងញាតិញោមបន្តិចញាតិញោមចង់ឃើញស្រុកព្រះហ៎ចង់ទេចាប់ពីថ្ងៃសិលក្រោយនេះល្ងាចម៉ោង6ទៅដល់ 6:30 នាទីកន្លះម៉ោងថ្មចាក់ឯកសារដែលថ្មទៅឥណ្ឌានឹងតាមប៉ុស្តិ៍លេខ10ប៉ុស្តិ៍ទូទាត់ប៉ុស្តិ៍លេខ10ណាចាំមើលទាំងអស់គ្នាណាប៉ុស្តិ៍ទូទាត់លេខ10ខេត្តពោធិ៍សាត់យើងហ្នឹងប៉ុស្តិ៍ខេត្តហ្នឹងឃើញដល់ហ្នឹងឯងហ្នឹងគឺនឹងរៀបចំចាក់ផ្សាយឯកសារថ្មទៅឥណ្ឌាថ្មដើរតួខ្លួនឯងរឿងហ្នឹងណាហ៎ប៉ុទូនឹងឃើញដល់ហ្នឹងឯងដល់ហ្នឹងឯងកំពុងឆ្នាំក៏ថ្មចង់ចាក់ឲ្យឃើញដែរប៉ុន្តែវាអត់អីចាក់មកចប់ហ្នឹង24ថ្ងៃចប់ហើយពីឌីសទី1ទៅ24ថ្ងៃចប់ហើយពីថ្ងៃ8កើតក្រោយនេះហ្នឹងប៉ុណ្ណឹងគេយកតម្លៃ200ដុល្លារណាមកចប់នឹងមិនជាថ្លៃប្រហែលទេប៉ុណ្ណឹងល្មមដឹកមិនមួយទេដឹកដល់6ទៅហ្នឹងបានចប់ហ្នឹងណាចង់បានចាំទៅដល់កន្លែងមានលោកថតចែកប៉ុន្តែដោយសារមនុស្សច្រើនពេកមិនដឹងថាចែកយ៉ាងម៉េចគ្រប់បានចាក់តាមប៉ុស្ហ្នឹងឲ្យមើលតាមហ្នឹងតែម្ដងទៅកុំឲ្យមានទូរទស្សន៍តភាកតែមីថងខ្វាវណោះនឹងឲ្យវាមានប្រយោជន៍មើលទូទូនឹងវាបានប្រយោជន៍ខ្លះនឹងមើលប៉ិនមើលនឹងមើលដាក់ពេលមើលហ្មងពេលនោះអត់មានចាក់ហ្មងទៀតទេចាប់ពីថ្ងៃ8ហ្នឹងទៅណាគឺនៅក្នុងខែមករាពុទ្ធសករាជ2554ហ្នឹងចុងឆ្នាំនេះណាម៉ោង6ដល់ម៉ោង6កន្លះល្ងាចនឹងហើយនឹងជូនតំណឹងហែនឹងហែនឹងហើយក្នុងនឹងមានរូបភាពថតកន្លែងផ្សេងៗផ្ទាល់តែម្ដង
លែងព្រះអង្គប្រសូតលែងព្រះអង្គត្រាស់ដឹងលែងព្រះអង្គដែងធម្មចក្រលែងព្រះអង្គព្រះនិព្វានអីអីផ្ទះយាយសជាតាផ្ទះអាណាថាបណ្ឌិតផ្ទះអង្គគូលាមីលឲ្យថតឲ្យមើលទាំងអស់ណាស្ទឹងនិរញ្ញជរីអីអីហ្នឹងគឺថាថតបានមកទាំងអស់អឺហើយថ្មបានទៅដល់នគរទេវតាហៈទេវតាហៈកន្លែងនគរពមេដាណាពមេដារបស់ព្រះអង្គគឺនគររបស់ព្រះនាងសិរិមហាមាយាតាមព្រះអង្គមគ្គទេសលោកថាអ្នកទៅមុនមុនអត់ដែលបានទៅដល់នឹងឯអាត្មាទៅដល់មុនគេណាលោយបន្តិចដែរបានទៅមុនគេហ្នឹងណាហើយបានទៅរាមក្រៀមគេធ្លាប់ទៅប៉ុនកន្លែងទេវតាហៈកន្លែងនគរពមេដាហ្នឹងគេដាក់ខ្លងទ្វារធំធំចឹងដាក់ថា Welcome to ទេវតាហៈគេដាក់ចឹងហ្មងសូមស្វាគមន៍មកកាន់នគរទេវតាហៈចឹងប្រើដូចក្នុងសម័យព្រះអង្គចឹងហ្នឹងហើយ birthplace of ដាក់មិនអង់គ្លេសគេដាក់ថាជាកន្លែងកំណើតរបស់មហាទេវីណាហើយកន្លែងហ្នឹងមានគុលសសរស្ដំរបស់អឺប្របាទធម្មាសោកណាមានមានអស់ទៅនឹងមានសឹងតែគ្រប់កន្លែងព្រះអង្គចុះពីឋានតាវតឹងកន្លែងព្រះអង្គសម្ដែងយមកបដហើយចង់ឃើញមើលវាគ្មានទូឯកស្រីអីយំសរក់ទឹកភ្នែកអីគួរឲ្យនេះទេប៉ុន្តែគ្រាន់ថាបើយើងជាពុទ្ធបរិស័ទនឹករលឹកគុណព្រះអង្គមើលទៅជ្រះថ្លាអាហ្នឹងមើលទៅវាមានអាចិត្តសប្បាយមួយយ៉ាងខុសពីមើលវីដេអូមីថងខ្វាវណាថងខ្វាវហ្នឹងមើលទៅមិនស្រួលទេខូចចិត្តខូចខ្លៅមកហើយមើលយូរទៅនៅតែណាចឹងសង្ឃឹមតែញាតិញោមប្រើទូរទស្សន៍ឲ្យបានជាប្រយោជន៍ណាហើយមើលឲ្យមានពេលសូត្រធម៌អីអីយើងសូត្រតាមចឹងទៅដោយសេចក្តីជ្រះថ្លាពីចម្ងាយអហង្វាន់ទីមីទូរទោមានន័យថាខ្ញុំសូមថ្វាយបង្គំអំពីចំចម្ងាយឲ្យឃើញរូបនឹងថ្វាយបង្គំតាមនឹងទៅយល់យល់ថាម៉េចមើលផ្សាយថ្ងៃណាផ្សាយចាប់ផ្សាយថ្ងៃណាទៅផ្លិចអស់បានទេមិញផ្សាយថ្ងៃណាណាផ្សាយ8កើតខែមករាឆ្នាំហ្នឹងឆ្នាំខាលហ្នឹងណាហ្នឹងហើយតែ20ដូច24ថ្ងៃអស់ហើយអត់មានចាក់ម៉ងទីទេគ្មានលុយទេហ្នឹងហើយឃើញញាតិញោមយើងមើលទៅវាមានផុសតាងណានៅក្នុងពុទ្ធសាសនាយើងកាន់ព្រះពុទ្ធសាសនាគឺជាអាវាតរបស់ព្រះពុទ្ធដែលមានមែនទែនណាមិនមែនជារឿងព្រេងនិទានអត់មានផុសតាងទេសពថ្ងៃនៅកន្លែងហ្នឹងណាឈ្មោះពីដើមយ៉ាងម៉េចនៅតែអញ្ចឹងគេហៅអញ្ចឹងណាតាំងពីសម័យព្រះអង្គគង់នៅហ្នឹងយ៉ាងម៉េចនៅអញ្ចឹងដូចជាពុទ្ធគយាវាគាត់ថាគេហៅតែពុទ្ធគយាតែប៉ុណ្្នឹងណាដូចជាកន្លែងព្រះអង្គប្រណិពានក្នុងភាសាយើងហៅថាកុសិនារាឥណ្ឌាគេហៅថាកុសិនាការណាហើយបទេវតហៈនៅទេវតហៈរោហិណីនៅរោហិណីតដែលហើយបេរិណសីយើងហៅតាមខ្មែរថាបេរិណសីអង្គឥណ្ឌាគេហៅថាវ៉ារាណសីណាតាមភាសាគេអញ្ចឹងហើយសាវត្ថីគេហៅសាវត្ថីនៅផោះតាងច្បាស់លាស់អញ្ចឹងបានសាសនាក្នុងពិភពលោកគ្មានសាសនាណាដែលមានផោះតាងជាក់លាក់ដោយពុទ្ធសាសនាទេ
ណាគ្មានទេខ្លះនឹងយកប្រំវិញណាមិនដែលឃើញមុខយកមកធ្វើព្រះខ្លះនឹងទុកគោរពព្រះឯណាមិនដែលឃើញមុខនឹងគ្មានច្បាស់លាស់ទេឯកសារមានច្បាស់លាស់មានអសរចរិតអីអីអីគឺថាអាត្មាបានទៅដល់ផ្ទះរបស់ព្រះសារីបុត្រណាផ្ទះម្ដាយរបស់លោកហើយប្រហែលជា2-3គីឡូពីនឹងទៅផ្ទះព្រះមហាមោគលានអត់បានទៅទៅលើក្រោយប្រហែលជាទៅឲ្យដល់កន្លែងផ្ទះព្រះមហាមោគលាននឹងអញ្ចឹងគឺមានផុសតាំងជាក់លាក់ច្បាស់លាស់ទាំងអញ្ចឹងហើយបានជាពីមួយថ្ងៃទៅមួយថ្ងៃពិភពលោកកាន់តែដឹងអំពីដំណឹងពុទ្ធសាសនាពុទ្ធសាសនាមិនមែននៅបកវិចយើងនៅខ្មែរនឹងទេសពថ្ងៃណាញាតិញោមនៅអង់គ្លេសនៅអាមេរិកកាំងឯកំពុងតែនាំគ្នាកាន់ពុទ្ធសាសនាច្រើនណាមជ្ឈមណ្ឌលពុទ្ធសាសនាកំពុងតែរីចម្រើនពីមួយថ្ងៃទៅមួយថ្ងៃច្រើនមែនទេណាហើយយើងកុំគិតថាអូបាបបាបបាបចោចអីយកអាកំណត់ទឹកថ្នោតជូរយកមកវិនិច្ឆ័យធួព្រះអង្គណាគេសិទ្ធិបណ្ឌិតសិទ្ធិអង្គសិនញើសិទ្ធិបណ្ឌិតវិទ្យាសាស្ត្រទីបំផុតគេមកឃើញអវាទរបស់ពុទ្ធនឹងគេទម្លាក់សាសនារបស់គេចោលគេមកកាន់អវាទរបស់ព្រះអង្គណាពីព្រោះអវាទរបស់ពុទ្ធគឺនិយាយពីហេតុនិងផលណាឧទាហរណ៍វិទ្យាសាស្ត្រគេនិយាយថាចរន្តភ្លើងវាទល់តែភាពវាប្រតិកម្មឧទាហរណ៍ដូចភ្លើងវាមិនមែនមានតែម៉ាស់ទេវាត្រូវមានដកមានបោកមែនទេប៉ះគ្នាទៅបានវាកើតជាចរន្តភ្លើងមែនទេអោដល់ទៅធួព្រះអង្គអ្វីអ្វីកើតពីហេតុដូចគ្នាឧទាហរណ៍ដែលយើងឃើញរូបឃើញរូបត្រូវមានធួ4បានឃើញរូបបានខ្វះណាមួយក៏ឃើញអត់បានដែរតែពួកវិទ្យាសាស្ត្រវាខំរស់ណាចិត្តនៅត្រង់ណានៃរូបរាងកាយចាំដឹងចាំឃើញចាំឮប៉ុន្តែធម៌ព្រះអង្គសំដែងតែចិត្តអត់មាននៅតណាចាំកើតទេប៉ែតដល់តែមានបច្ច័យមកដល់វាកើតឡើងដូចយើងកែនេះកែចាំឆាច់ចេញភ្លើងប៉ុន្តែសួរតែមុនកែភ្លើងនឹងនៅណាភ្លើងនឹងនៅណាហើយយើងទេះដៃម៉ាំងទៅឮសំឡេងផោងឡើងសួរតែមុននឹងទេះនឹងសួរតែសំឡេងនឹងនៅណាអត់មានទេវិញ្ញាណក៏ដូចគ្នាចាំមើលណាអោដើម្បីឃើញរូបទី1គឺត្រូវមានភ្នែកនៅល្អណាចក្ខុប្រសាទនិយាយតាមន័យធัวទី2មានរូបារម្មណ៍គឺរូបភាពនឹងនៅចំកណ្ដុងចក្ខុរបស់យើងទី3មានមនសិការៈក្នុងការមើលបើយើងអត់ចង់មើលក៏អត់ឃើញដែរជួនកាលសម្លឹងចឹងនឹកទៅណាឯនោះអត់ដឹងទេអត់ដឹងនរណានៅពីមុខផងដូចថាមើលចឹងមិនដឹងមុខញាតញោមណាមិនខ្លះទេឃើញតែព្រាបព្រាបចឹងទេប៉ុន្តែបានសង្កេតតែច្រមុះមិនម៉ត់មិនផ្ពល់មិនយីអស់មិនថាមិនបានមើលទេហ្នឹងហើយគ្រាន់តែឃើញឃើញចឹងទៅបើមិនបានពិនិត្យគឺមិនច្បាស់ទេមែនឬមែនដូចញាតញោមមើលថ្មនោះច្បាស់ទាំងអស់ទេមិនច្បាស់ទេជួនកាលចង់ដឹងភ្នែកមិនមើលចំភ្នែកចង់បាត់ច្រមុះមិនមើលចំច្រមុះចង់ដឹងថ្ងាស់មិនមើលចំថ្ងាស់ចង់ដឹងអាកញ្ឆែតពីលើនេះមិនមើលចំនឹងមែនទេមើលម្ដងមិនច្បាស់ទាំងអស់ទេវាទល់តែចំបណិតចំចំណិតណាមួយមិនចឹងដែលឃើញមនុស្សបើកភ្នែកដេកលក់ដែរមនុស្សខ្លះដេកលក់បើកភ្នែកមែនទេប៉ុន្តែនៅនឹងឃើញអីដែរអត់ទេពីព្រោះអត់មានមនសិការៈក្នុងការមើលមានមនសិការៈក្នុងការមើលហើយបើលងឹតឈឹងអត់មានពន្លឺអត់មានអាឡោកៈគឺពន្លឺឃើញកើតទេឃើញទេ
អត់ទេឃើញនេះវាមានប្រតិកម្មវត្ថុប្រជុំគ្នាអញ្ចឹងបានមានពាក្យថាអាយតនៈហ្នឹងវាមកតគ្នាមានវេទនាមានភាសៈនេះភាសៈគឺការប៉ះផ្ទុកគ្នាកើតឡើងកើតវិញ្ញាណឡើងអញ្ចឹងវិញ្ញាណហ្នឹងមុននឹងកើតវាអត់នៅតណាទេវាទល់តែមកប៉ះបានវាកើតកើតឡើងដូចយើងយកឫស្សីពីយកទៅគួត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 ខ្លាំងទៅស្រាប់តែចេញភ្លើងមិនសូវថាពីមុនភ្លើងនៅណាថាអត់មាននៅណាទេវាទល់តែប្រតិកម្មធាតុដល់វិទ្យាសាស្ត្រវាផ្សំឡើងដោយសារអញ្ចឹងពួកអ្នកវិទ្យាសាស្ត្រហ្នឹងវាមកទទួលស្គាល់ប្រពុតណាមិនមែនទទួលស្គាល់ធម្មតាទទួលស្គាល់ហើយគោរពតែម្ដងដូចជាលោក Einstein Einstein នឹងគេចាត់ទុកថាជាអច្ឆរិយៈបុគ្គលក្នុងសតវត្សទី20នេះគាត់នឹងគឺជាអ្នករស់រូបមន្តឃើញវិធីបង្កើតអាវុធបរមាណូគាត់ស្លាប់បានហើយប៉ុន្តែគាត់ពីដើមឡើយគាត់អត់កាន់ពុទ្ធសាសនាទេគាត់កាន់នៅអាលម៉ង់ជំនឿជាវិសគាត់កាន់សាសនាផ្សេងទេប៉ុន្តែគេអ្នកចេះដឹងគេត្រូវស្រាវជ្រាវច្រើនណាស់ណាបើកំភើញពីសាសនាគាត់ថាបើអាចគាត់ថាមិនអាចទេប៉ុន្តែបើក្នុងលក្ខណៈអាចសាសនាដែលអាចចូលគ្នាបានគឺសាសនាណាដែលនិយាយស្របតាមធម្មជាតិប្រសិនបើអ្វីប្រឆាំងជាមួយធម្មជាតិមិនអាចទៅចូលគ្នាបានទេឧទាហរណ៍ដោយសាសនាដតីអាងតព្រះនេះបកកើតព្រះនោះបកកើតព្រះនោះដាក់តនកម្មចេះអញ្ចឹងនេះឯងធ្វើតាមព្រះស្រុកឯងមិនធ្វើតាមព្រះចេះអញ្ចឹងឲ្យទៅគោរពព្រះអញ្ចឹងព្រះហ្នឹងក៏ដូចជាបងធំមួយទៅប៉ុណ្្នឹងឯងបងធំមិនឯងធ្វើតាមអញរស់ឯងធ្វើតាមអញងាប់ប្រពុតអត់ទេអវ័យអវ័យព្រះអង្គសំដែងអំពីខ្លួនឯងម្នាក់ម្នាក់ខ្លួនឯងធ្វើល្អបានល្អខ្លួនឯងធ្វើអាក្រក់អក្រក់ខ្លួនឯងហ្នឹងវាមានពីណាឲ្យសេចក្តីបរិសុទ្ធឬមិនបរិសុទ្ធយើងខំរៀនខ្លួនយើងចេះខ្លួនយើងតែខ្ជិលរៀនល្ងងខ្លួនឯងហ្នឹងមិនយើងខ្ជិលរៀនតែល្ងងអ្នកដទៃណាមើលញាតិយើងគិតមើលគិតបន្តិចទៅយើងពិសាបាយខ្លួនយើងឆ្អែតហើយបើយើងមិនបានពិសាបាយដល់ខ្លួនឯងទៅបន់ព្រះឲ្យឆ្អែតមិនទៅរឿងសាមញ្ញបំផុតប៉ុន្តែយើងមិនបានគិតណាតែមិនបានគិតអានឹងជឿគេឃោសនាបោះបង់ពុទ្ធសាសនាដែលអ្នកប្រាជ្ញពិភពលោកគេកំពុងតែវិលមករយើងយកគណិតទឹកណោតជូយកមកនិយាយបាបចោលស្អីខ្វះទេតាមជំនបត្តិហ្នឹងនិយាយបាបចោលនោះមែនទេមុននឹងនិយាយបាបចោលហ្នឹងបានអានបីដកចប់មកភាកនៅហ្នឹងណាមិនបានអានហ្នឹងបានគាត់ថាបាបចោលនោះណាបាបចោលប្រែតែម៉េចនឹងអាចឹងយើងកំតន់បើមិនតន់ទួលក្រទេកំតន់អាថាខ្លួនឯងក្រន់ក្រន់បើណាយល់ទេយល់ថាម៉េចនឹងអាឥឡូវបត្រៃបិដកមកអត្តកថាមានពធូតាមប៉ុកក៏មានវានៅឡើយតែយើងតាមមានពេលស្ដាប់ធัวឬអត់មើលយើងយកណាមានស្ដាប់ធัวតាមប៉ុកខ្លះលើកដៃមើលនឹងនេះអត់លើកសិនដៃស្ដាប់ទាំងអស់នឹងឲ្យស្ដាប់តាមអ្នកហ្នឹងឯងនឹងផ្សាយធัวសើឲ្យលុយគេណានឹងបើសរុបមើលប៉ុកអាត្មាផ្សាយជាង10ហ្នឹងបើសរុបទៅអស់ក្នុងមួយខែមួយខែអស់ជិត1000ដុល្លារបើសរុបប៉ុកទាំងអស់ហើយមិនខ្លាចបាក់ស្ដាប់ខ្ជិលដែរណាឆ្ងល់ដែរណាណោះ
នឹងហើយហើយត្អូនតើអត់ចេះត្អូនថាមិនដឹងតាមពិតបើចំណាយពេលតែកន្លះម៉ោងស្ដាប់បាច់ចំណាយពេលច្រើនទេចំណាយតែកន្លះម៉ោងហ្នឹងមួយថ្ងៃញាតិញោមនឹងបានចេះដឹងដោយមិនចាំបាច់ទៅសួរនរណាទៀតទេពីព្រោះការសម្ដែងហ្នឹងមិនមែនតែសម្ដែងជាងការបកស្រាយសំណួរជាងការនរណាឆ្ងល់ទៅក៏ឆ្លើយទៅគេឯនោះឆ្ងល់ទេប៉ុន្តែបើការណាបកស្រាយទៅយើងមិនចេះដែរណោះយល់យើងមិនមែនគោណានឹកតើណោះនឹងតែស្ដាប់យល់ហើយព្រមតែជាការបើកទំព័របត្រៃវេដកដើម្បីបង្ហាញឲ្យបង្វែរគំនិតរបស់យើងវាណាស់តែចាស់ចាស់ហ្នឹងជាបង្ឡាចទៀតណាអាត្មាធ្លាប់ការធ្វើនៅសាមណេរអាត្មាឃើញបត្រៃវេដកសល់ពីដើមកាលហ្នឹងដូចជាធ្វើដំណើរតាមទៅខាត់កំពង់ធំអាត្មាឃើញកពីធំធំហ្នឹងអាត្មាសួរថាអាហ្នឹងសភុអីអីក៏ធំធំហ៎មានលោកតាម្នាក់ហ្នឹងប្រហែលជាអាចារ្យប្រចាំវត្តហ្នឹងក៏មិនដឹងគាត់ថាអានឹងបត្រៃវិដកហីជាបត្រៃវិដកហ្នឹងគេអត់រៀនទេគាត់ថាអាណាទៅរៀនបត្រៃវិដកនោះអានឹងធួសម្រាប់ព្រះអរហន្តព្រះអរហន្តនោះទេយើងពុទ្ធជនមិនបាច់រៀនទេរៀនបានទេគេទុកថ្លៃអង្គមតើឥឡូវញាតិញោមកុំបើកមើលឲ្យថ្លៃអង្គមឲ្យបាន10000ដងទៅបើចេះមកទួកោតឥឡូវមិនបាច់ថ្វាយអង្គមទេគ្រាន់តែបើកមើលដល់សេចក្តីគោរពចេះឬមិនចេះយ៉ាប់ហ្មងយាយនឹងយាយនោះហ្នឹងណាណែមិនយាយនេះទេណាប៉ុន្តែដល់ក្រោយមកអាត្មាចិត្តតែឆ្ងល់ឆ្នាំ96រហូតមកដល់ឆ្នាំ96អាត្មាមិនដែលបានអានទេកាលហ្នឹងព្រះមហាក្សត្រអតីតព្រះមហាក្សត្រយើងម្ដេចតាម្ដេចតាទួតនឹងលោកហែបត្រៃបិដកដំបូងឲ្យមាននៅក្នុងប្រទេសកម្ពុជាឲ្យគ្រប់ចប់បានជប៉ុនជួយមកហែទៅសាលចតមុខនៅភ្នំពេញហ្នឹងថ្មចូលរួមឃើញហែដើម្បីឲ្យសិក្សាអញ្ចឹងទៅមិនតន់ហ៊ានទៀតមិនតន់ហ៊ានរៀនទៀតឃើញគេសឹកហែមកហ្នឹងពួកខ្លាចឈួតទៅគាត់ថាអូរៀនមុំមុំលប់អស់ឯនឹងមានណាចង់ឈួតមើលនេះញោមណាចង់ឈួតមួយនឹងលើគេថាឈួតចឹងមិនហ៊ានណោះនឹងប៉ុន្តែដល់អាត្មាវាកងអាត្មាទៅណោះខេត្តកពួតនៅម្ដុំហៅវត្តនរាយមកចាំច្បាស់កាលហ្នឹងមាន3ដកប្រមាណច្បាស់នៅនឹង3ដកលេខ23អាត្មាលោកបបាក់មើលប៉ុនហ៊ានមើលមិនហ៊ានមើលយូរខ្លាចវាឈួតនឹងបើកមើលមើលតំបងអត់តាន់មានមើលធួទេមើលនេះមើលអាចំណងជើងមើលចំណងជើងគេនិយាយពីអីបានមើលទៅឈួតចុះអាមើលនេះកន្លែងនេះអាចុងចុងចេះដូចក្នុងបត្រៃបិដកតែងតែមានប្រាប់មេតិកាអានេះតែហោដូចតំពួរទីប្រមាណនិយាយអំពីការទ្រង់ប្រជុំភិក្ខុសង្ឃហើយពោលអំពីអភិញ្ញាពោលអំពីព្រះអង្គទួតក្រុងវេសាលីពោល7អរិយធម៌4ហីធម៌អស់នេះឯងដូចធ្លាប់ឃើញក្នុងសភៅប្រជុំកងធម៌ដែរតើអរិយធម៌4អីអីលោកបើកមើលទៅឈួតហើយឯងដល់មើលទៅវាប្រុសនិយាយអំពីកាមឧបមាដូចរបស់ខ្ចីគេដូចជាស្អីស្អីចេះទេព្រះបានងងប់អីតាតានក៏ហក់ឯងឬក៏គាត់មិនដឹងទេបាននិយាយចឹងចេញមើល3ដកពីនឹងមក
នឹងអាប៉ិនបួបាន4 5វស្សាហើយមិនចេះមើលនឹងពីមុនអត់ហ៊ានមើលទេខ្លាចឈួតអានេះវាពិបាកណាស់រឿងអ្នកនិយាយនឹងដោយគាត់មិនដឹងអ្នករៀនអាចឈួតមែនមែនអត់ទេរៀនចេះតែឯងមិនចេះសួរគេអាហ្នឹងក៏ឈួតដែរណាអ្នកខ្លះហ្នឹងអានបត្រៃវិដកអាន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 គ្មានអ្នកដល់អញអញចេះអ្នកអញអាហ្នឹងលប់ដែរណាព្យាបាលលេងជាណាអាហ្នឹងអញ្ចឹងបានព្រះអង្គឲ្យរៀនផងឲ្យសន្តានាផងការលេងនៅធម្មសាកាឆាអេតាមៀងកិលមុតតាមៀងការសន្តានាទៅវិញទៅទៅមកពាក្យថាសន្តានាទៅវិញតានាទៅវិញទៅមកមិនមែនចេះតែយើងទេគេក៏ចេះដែរតែចេះម្នាក់ឯងជាប់ឲ្យដើររកតួឯងអាហ្នឹងគេហៅថាកាត់រកតួឯងអ្នកឯងគ្មានតួស្រីលេងជាមួយនឹងយល់ទេចឹងតានាញាតិញោមណាមើលបីដកឈួតចាំទៅរកអាត្មាចុះអត់ឈួតដោយសារមើលបីដកទេយល់ទេនឹងមើលអ្នកនោះចាប់ឲ្យឈួតនៅអត់ទេហ្នឹងអត់ឈួតទេមានតែចម្រើនពាក្យព្រះអង្គព្រះអង្គធ្វើអីធ្វើអីដឹងជាងយើងស្ដាប់នរណាទាំងអស់ចង់ដឹងសកម្មភាពប្រពុតយ៉ាងម៉េចខ្លះសម័យនោះយ៉ាងម៉េចខ្លះគឺនៅក្នុងបត្រៃបីបីដកណានៅនេះនៅនោះថាខ្លះធ្វើជាអាចារ្យគេខ្លះធ្វើជាគ្រូគេមិនដែលបើកបីដកទេដូច្នេះកុំយល់ជាកតិពេកអ្វីជាគ្រូយើងពិតប្រាកដព្រះអង្គផ្ដាំថាធម៌និងវិន័យទៅជាគ្រូរបស់អ្នកទាំងឡាយសូមអនុមោទនា